សួស្តីអ្នកនាងថ្ងៃនេះខ្ញុំមានផលិតផលថ្មីមួយដែលជាផលិតផលរបស់ក្រុមហ៊ុន ASUS យកមករីវ្យូជូនអ្នកនាងជាមួយនឹងប្រអប់នេះដែរគឺភ្ជាប់ជាមួយនឹង motherboard TUF H310 Plus Gaming ខ្សែ SATA ចំនួន2រីឯនៅខាងក្រោយនេះវិញមានដូចជា back plate កណ្ដាស់ណែនាំ D driver សៀវភៅ manual និងកណ្ដាស់certificate របស់ ASUS រីឯចុងក្រោយគឺ sticker របស់ TUF ដែលគឺស្អាតមែនទែនអ្នកនាងសម្រាប់ motherboard នេះដែរគឺជា motherboard ដែល support ជាមួយនឹង Intel ចំនួនទី8 LGA 1151ហើយវាបង្កើតឡើងជាមួយនឹង PCIe X16 ចំនួន1 slot PCIe Express ចំនួន2 slot និង PCIe slot ចំនួន3ក្នុងនោះដែរគឺមាន Aura Sin ដែលជាបច្ចេកវិទ្យាភ្លើងចុងក្រោយគេបង្អស់របស់ ASUS គឺ support ជាមួយនឹង accessory ជាច្រើនដែលមាន certificate មួយនឹង Aura RGB ហើយយើងក៏លេខមកមើលខាងលើវិញគឺ support ជាមួយនឹង RAM 2ដើមដែលក្នុងនោះក្នុងមួយ slot support ជាមួយនឹង 16G ប្រភេទ RAM DDR4 និងរួមបញ្ចូលជាមួយនឹងstorage របស់វាគឺអាចដាក់បាន M2 ចំនួន1ដើមនិង SATA 6.0 ចំនួន4ដែលនេះយើងក៏លេខមកមើលខាងក្រោយនៃ motherboard វិញគឺមានដូចជា audio jack ចំនួន3 USB 3.1 Gen 1ចំនួន2 LAN 1និង HDMI port VGA និង USB 2.0 ចំនួន2អរគុណអ្នកនាងសម្រាប់ការតាមដានវីដេអូ clip review មួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយ